សម្រាប់ដល់លីវ៉ាហេតគឺជាអ្នករៀបរៀងត្រង់នេះហើយគឺជាគ្រាប់បាល់តាមស្មារតីរបស់ចាន់វឌ្ឍនាការបន្ទាប់ពីទទួលបាល់បាទដែលបញ្ជូនដោយពុំបារាំងខ្សែការពាររបស់ក្លឹបបាល់ទាត់អង្គរ Tiger Imbakim ព្យាយាមបាល់រត់ស្កាត់បាល់លុកជើងស្កាត់មុនដែរតែមិនបានសម្រេចបាត់ធ្វើវឌ្ឍនាការមានឱកាសទាញស្ដាំផុតនោះជាមេត្រាទាត់ឆ្វេងបញ្ចូលទីបានយ៉ាងល្អបាទទុកត្រង់ត្រង់មួយទាញស្ដាំទូលាយមែនតើ